ចូលក្នុងជីវិតបងអូនចូលមកបង្កើតក្តីសុំបំពេញបំណងដែលបងធ្លាប់បងអូនជាមនុស្សស្រីអ្នកសំខាន់ហើយមានឥទ្ធិពលក្នុងបេងដងបងកែប្រែទំនងខុសឆ្គងកន្លងពីនៅក្បែរថ្លៃកណ្ដាលបងមកអូនណាពេលអូនមិនកុំបាយស្វារីមរាយើងដើរទៅមុំកុំខ្លាចរអាទៅទីណាបងនឹងតាមទៅទីនោះមិននឹងប្រាប់ពីទុំចឹងបងយ៉ាងណានឹងទាំងថាត្រឡាញ់ចង់ក្បែរលើពីពីងសង្សារបារម្ភក៏បារម្ភហើយក៏ត្រូវការប្រមាណណាដឹងត្រឹមថាខ្វះមិនបានមកសិនស្អែកប្រាទាំងត្រូវរត់បងប្រកាសមានតែអូនអ្នកក្បែរប្រាណបងគិតថាបងមានសំណាងបានអូននៅចិត្តជីវិតរិតមានន័យអូនមិនបាច់កេងភ័យបារម្ភថាបងងាករេវិកវេប្រួលប្រែបើឲ្យបងទៅចាប់អារម្មណ៍ជាមួយនឹងអ្នកផ្សេងទៅមិនរួចទេមិនត្រឹមអូនម្នាក់ក្បែរបងក៏ក្រន់ពេកហើយកាន់ណៃបងមកអូនណាពេលអូនមិនតុងបាយស្វារីមរាយើងដើរទៅមុំកុំខ្លាចរអាទៅទីណាបងនឹងតាមទៅទីនោះមិននឹងប្រាប់ពីទុំចឹងបងយ៉ាងណានឹងព្រឹងថាត្រឡាញ់ចង់ក្បែរលើពីពីងសង្សារបារម្ភក៏បារម្ភហើយក៏ត្រូវការប្រមាណណានឹងត្រឹមថាខ្វះមិនបានបើទាំងស្អែកប្រាទាំងត្រូវរត់បងប្រកាសមានតែអូនអ្នកក្បែរប្រាណក៏យ៉ាងអូនចាំមើលខ្លួនណៃចោបងស្មោះប៉ុណ្ណឹងភារយថាត្រឡាញ់ចង់ក្បែរលើពីពីងសង្សារបារម្ភក៏បារម្ភហើយក៏ត្រូវការប្រមាណណានឹងត្រឹមថាខ្វះមិនបានបើសិនស្អែកប្រាទាំងត្រូវរលត់បងប្រកាសមានតែអូនអ្នកក្បែរប្រាណបងមិនហ៊ានសន្យាថាធ្វើបានតែក៏យ៉ាងអូនចាំមើលខ្លួនណៃចោបងស្មោះប៉ុន្មានភារយ